នេះគឺជា VIP Lounge នៅក្នុងពលានអន្តរជាតិដែលចូលភ្នំពេញហើយខ្ញុំនឹងប្រាប់បងប្អូនពីរបៀបនៃការចូល VIP Lounge មួយនេះដោយ free ឥតគិតថ្លៃចង់ដឹងថានៅក្នុង VIP Lounge គេមានអីគេខ្លះគេផ្ដល់សេវាកម្មអីគេខ្លះឲ្យយើងអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនលម្អិតពីអ្វីដែលបងប្អូននឹងទទួលបាននៅពេលដែលបានចូលមកក្នុង VIP Lounge មួយនេះជាធម្មតានៅតាមពលានអន្តរជាតិមួយគឺគេតែងតែមាន VIP Lounge សម្រាប់ភ្ញៀវដើម្បីចូលមកសម្រាកអង្គុយរង់ចាំមុនពេលហោះហើរអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពី Plaza Premium First Lounge ជា VIP Lounge ដែលមានទីតាំងនៅក្នុងពលានអន្តរជាតិដែលចូលរបស់យើងជាដំបូងពេលដែលយើងមកដល់ counter យើងនឹងត្រូវធ្វើការ check in ជាមុនសិនដើម្បីអាចចូលទៅកាន់ VIP Lounge ហើយដើម្បីចូលមកកាន់ VIP Lounge មួយនេះដោយ free ឥតគិតថ្លៃគឺគ្រាន់តែបងប្អូនបង្ហាញ Visa Reserve Credit Card របស់ធនាគារ Bridge Bank នោះបងប្អូននឹងអាចចូលទៅក្នុង VIP Lounge បានដោយ free ឥតគិតថ្លៃមកហើយនេះគឺជាអត្ថប្រយោជន៍នៃ Visa Reserve Credit Card របស់ធនាគារ Bridge Bank ដែលបងប្អូននឹងទទួលបានអញ្ចឹងនៅពេលដែលបងមកដល់បងគ្រាន់តែបង្ហាញកាតជាមួយនឹង boarding pass របស់បងខាងបងនឹងធ្វើការ check in ជូនបងហើយសម្រាប់ប្រភេទ Visa Reserve Credit Card មួយនេះគឺយើងអាចចូលបាននៅគ្រប់ VIP Lounge របស់ Plaza Premium Group ដែលគេមានរហូតដល់ជាង600ពលានយន្តហោះអន្តរជាតិទាំងនៅក្នុងស្រុកនិងក្រៅស្រុកបងនេះគឺជា welcome drink របស់ពួកយើង KTI Passion Mood គឺជា signature drink របស់ពួកយើងហើយកន្លែងនេះគឺជា Aerobar ដែលបងអាចកំងជាភេសជ្ជៈដូចជាកាហ្វេវ៉ាញ់ជាដើមនៅកន្លែងហ្នឹងហើយនៅខាងនេះគឺជា dining area របស់ពួកយើងបងអាច scan QR code ដើម្បីកំងម្ហូបបាននៅពេលដែលបងកំពុងរង់ចាំបងអាចទៅចាប់ម្ហូបនៅកន្លែង mini buffet របស់ពួកយើងបានអរគុណច្រើនបងបាទអញ្ចឹងសម្រាប់ការចូលមកដល់ដំបូងគេនេះគឺគេមាន counter cocktail និង dining area ដែលយើងអាចមកអង្គុយសម្រាប់រង់ចាំនិងញ៉ាំអាហារនៅនឹងកន្លែងនេះបានគេមានកន្លែងសម្រាប់អង្គុយស្រួលមាន Wi-Fi មានកន្លែងសាកទូរស័ព្ទនិងកុំព្យូទ័រមកក៏ play ហើយគេមានរៀបចំជាលក្ខណៈ mini buffet ដែលមានទាំងអាហារសម្រន់មានផ្លែឈើម្ហូបអាហារនិងភេសជ្ជៈច្រើនប្រភេទច្រើនមុខសម្រាប់យើងញ៉ាំ free ឥតគិតថ្លៃអ្វីដែលសំខាន់ណាគេមានដាក់ទាំងនំខ្មែរយើងទៀតហើយបន្ថែមពីនឹងទៀតគេក៏មានជាលក្ខណៈ à la carte ដែលយើងអាចកំងជាមួយនឹងជំរើសម្ហូបអាហារនិងភេសជ្ជៈផ្សេងទៀតក៏បានដែរនៅពេលដែលយើងដើរចូលមកដល់ផ្នែកខាងក្នុងបន្ទប់មួយទៀតនេះគឺជាបន្ទប់រង់ចាំដូចគ្នាអញ្ចឹងគ្រាន់តែថាសម្រាប់បរិយាកាសនៅកន្លែងនេះល្អទាំងការអង្គុយលេងហើយយើងអាចអង្គុយធ្វើការបានគេរៀបចំមើលទៅស្អាតប្រណិតមានស្តង់ដារហើយស័ក្តិសមជា VIP Lounge មែនហើយនៅត្រង់កន្លែងនេះគេក៏មានរៀបចំឲ្យយើងលក្ខណៈដូចជាមានកាហ្វេមានតែមានស្រាក្រហមអីចឹងទៅហើយបើនិយាយពីកន្លែងអង្គុយនៅខាងក្រៅនេះវិញគឺថាលយមែនតែនហ្មងយើងអាចមកអង្គុយសម្រាប់ញ៉ាំកាហ្វេហើយគេមានកៅអីអង្គុយស្រួលខ្លួនមែនតែនអ្វីដែលសំខាន់ណាយើងអាចមកអង្គុយមើលទេសភាពពលានថ្មីរបស់យើងនឹងស្អាតហ្មងនៅក្នុង VIP Lounge គេក៏មានដាក់បង្ហាញ screen ការវិភាគហោះហើរដែលយើងអាចមើលបាននៅក្នុង lounge នេះផ្ទាល់ហ្មងហើយសម្រាប់សេវាកម្មបន្ទាប់នេះខ្ញុំធានាថាបងប្អូនភាគច្រើននឹងពេញចិត្តហ្មងនិយាយទៅនៅក្នុង VIP Lounge ហ្នឹងគេមានបន្ទប់ទឹកកន្លែងងូតទឹក shower room និងសេវាកម្ម massage free នៅក្នុងនឹងផ្ទាល់ហ្មងដែលបងប្អូននឹងទទួលបានការ massage free ដោយឥតគិតថ្លៃរយៈពេល15នាទីតែបើសិនជាបងប្អូនធ្វើលើសពីហ្នឹងគឺគេគិតតម្លៃបន្ថែមទៅតាមម៉ោងជាក់ស្ដែងចឹងទៅនិយាយទៅចូលមកក្នុង VIP Lounge នេះបងប្អូននឹងទទួលបាន VIP experience មកកញ្ចប់ហ្មងអញ្ចឹងទាំងអស់នេះគឺជាអត្ថប្រយោជន៍ដែលបងប្អូនទាំងអស់គ្នានឹងទទួលបានសម្រាប់ការចូលមកក្នុង Plaza Premium First Lounge ដោយឥតគិតថ្លៃដោយគ្រាន់តែបង្ហាញ Visa Reserve Credit Card របស់ធនាគារ Bridge Bank បើសម្រាប់បងប្អូនដែលកាន់ប្រភេទ Card Visa Platinum ទាំង Credit Card និង Debit បងប្អូនក៏អាចចូលទៅក្នុង Plaza Premium Lounge បានចំនួន8ដងក្នុងរយៈពេល1ឆ្នាំផងដែរតែខ្ញុំបញ្ជាក់នៅក្នុងពលានយន្តហោះរបស់យើងនេះគឺមាន VIP Lounge ចំនួន2ទី1គឺជា Plaza Premium First Lounge ដូចនៅក្នុងវីដេអូដែលខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាហើយនិងទី2គឺជា Plaza Premium Lounge ហើយលក្ខខណ្ឌសម្រាប់ការចូលទៅក្នុង VIP Lounge គឺខុសគ្នាទៅតាមប្រភេទ Lounge មួយផងដែរអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការស្នើការបងប្អូនអាចធ្វើការទាក់ទងមកកាន់ធនាគារ Bridge Bank បានអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត